Got Talent នៅក្នុងជួរជាពិសេសដោយសាប៊ូក៏សក់ឃ្លៀរមានអង្គែត្រោះស្រាយទឹកប្រកបខ្ញុំមានអ្វីត្រូវលះបង់ស្រាបៀអង្គរប្រទេសខ្ញុំស្រាបៀខ្ញុំបេះដូងខ្មែរមានសកម្មភាពសម្ដែងល្អល្អជាច្រើនដែលទស្សនិកជននិងគណៈកម្មការបានទស្សនាហើយពួកគាត់បានពេញចិត្តជាខ្លាំងចាំមើលសកម្មភាពតើសកម្មភាពរបស់គាត់យ៉ាងណាក្នុងក្រុមបងទាំង3ចាអូនឈ្មោះអីដែរអូនខ្ញុំឈ្មោះហែមសក្តាបងអាយុប្រហែលហើយអាយុ22ឆ្នាំសួរសិនមើលជើងមានស្រោមអត់ជើងជើងពាក់មួយខាងបងអញ្ចឹងទៀតបាទជើងដូចមើលទៅដូចស្រោមខ្លីដល់ហើយពាក់កុយហ៎មិនទៅនេះអេអត់ទេដល់ប្រុសហើយអូខេអូនជើងតាញុំនេះតាប្អូនធ្វើបានល្អព្រោះប្អូនជីកង់តូចហើយតែជីកង់ធំទៀតឥឡូវបងមិនយល់ទោះអូនឯងជីកង់នឹងមកឲ្យលួងបងបានអត់អត់អីទេតបងហ៊ានជីមិញខ្ញុំជីកពោះបងបើចាំមិនហ៊ានបថុយទេព្រោះខ្លាចថាបាក់ថ្មិញចាអស់ណែបាទឃើញថាធ្វើបានល្អមែនតើចឹងយើងចាប់ផ្ដើមបោះឆ្នោតគណៈកម្មការទាំង3រូបខ្ញុំឆ្លើយថា yes no មិនបានអអលេងបងអលេងអញ្ចឹង yes លេងទៅនៅខាងក្រៅឆាកមានអ្នកលេងប៉ាហ៊ីនិងសិរហាសកម្មក៏មកចូលរួមបញ្ចេញសមត្ថភាពទឹកកសលផងដែរអញ្ចឹងក្នុងថ្ងៃនេះដែរខ្ញុំក៏មានអារម្មណ៍មួយថារំភើបហើយក៏សប្បាយដែរបានមកចូលរួមនៅក្នុងកម្មវិធី Cambodia Got Thailand គឺខ្ញុំមានចំណុចពិសេសដែលអាចបង្ហាញនៅសមត្ថភាពរបស់ខ្ញុំដើម្បីឲ្យគណៈកម្មការទាំង3រូបជ្រើសរើសយកខ្ញុំទៅវគ្គបន្តទៀតចាប់ផ្ដើមបើជួយតាមជួយNo ញ៉ាំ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 ខាត់ភីងខាត់ភីងបាទបងស្រីក្រោយសុំតោណា No អូបាទថាបញ្ហាសុំសំឡេងមួយមកការកញ្ញាចូលចិត្តផ្កាពណ៌អ្វីដែរពណ៌លឿងបងពណ៌លឿងចុះកញ្ញាពណ៌លឿងដែរពណ៌លឿងចុះឧទាហរណ៍បើថាទីនេះខ្ញុំអាចដូរអាវរបស់ខ្ញុំទៅជាពណ៌លឿងអ្នកតាំងពីគិតមិនវិញ
អត់ជឿអូខេ Punk rock tried to kill the metal but they failed as they were smacked to the ground new wave tried to kill the metal but they failed as they were stricken down to the ground grunge tried to kill the metal they failed as they were thrown to the ground អរគុណដល់បងគណៈកម្មការដែលបានអញ្ជើញមើលខ្ញុំហើយក៏អរគុណដល់សំឡេងទស្សនិកជននៅទីនេះផ្ទាល់ផងដែរសូមអរគុណច្រើនណាអូខេចាបងកិត្តិបងសម្ដែងបានអស់ចាបាទអរគុណច្រើនបងណូណូការលើកទឹកចិត្តរបស់បង Yes